ក្នុងរយៈពេល10ថ្ងៃចុងក្រោយមកនេះរុស្ស៊ីសម្លាប់តិហ៊ានស៊ីឈ្នួលបរទេសអស់ចំនួន170នាក់សវាកម្មប្រិមတ်វិលមកកាន់នីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube <coughs> ក៏ដូចជា Facebook Page Admin Standard ប្រិមတ်អាចចូលរੂមអបឋម Admin Standard បានតាមរយៈការសិនស្តា10ថ្ងៃចុងក្រោយមកនេះរុស្ស៊ីសម្លាប់តិហ៊ានស៊ីឈ្នួលបរទេសអស់ចំនួន170នាក់ រដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីលោកសឺហ្គីសវ៉ាគូបានអះអាងថាទាហានស៊ីឈ្នួលបរទេសចំនួន170នាក់ត្រូវបានសម្លាប់នៅក្នុងប្រទេសអ៊ុយក្រែនក្នុងរយៈពេល10ថ្ងៃចុងក្រោយមកនេះលោកនិយាយបែបនេះដោយសំដៅទៅលើអ្នកដែលកំពុងប្រយុទ្ធរួមជាមួយនឹងទាហានអ៊ុយក្រែនផ្ទៃបើការអះអាងនេះมันអាចទៀងទាត់ដោយឯកក្រារិកក៏ដោយស្របពេលជាមួយគ្នានោះលោកសឺហ្គីសវ៉ាគូនិយាយថាការលុកលុយរបស់រុស្ស៊ី នឹងបន្តរហូតដល់គោលដៅទាំងអស់ត្រូវបានសម្រេចដែលរួមបញ្ចូលទាំងលុបបំបត្តិការគម្រាមកំហែងដល់សន្តិសុខរបស់ជនស៊ីវិលផងដែរប្រពៃ Sky អញ្ចឹងបងប្អូនទាំងអស់គ្នាបាទរយៈពេលបាទប្រហែលថ្ងៃនេះបាទ10ថ្ងៃខាងក្រោយគឺមានការសម្លាប់បាទតិហ៊ានស៊ីឈ្នូលអស់ចំនួនបាទ170នាក់បាទ 170អ្នកអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតោមតានិងបាព័រវិលនេះឃើញថាកំពុងតែផ្ទុះទៀតហើយបាទដោយសារតៃតិហានស៊ីឈ្នួលចាប់បានបារងគ្រោះណាជាបន្តបន្តបាទជាបន្តបន្តអញ្ចឹងឃើញថារស្មីដូចគ្នាបារស្មីក៏បានណាបង្កើនប្រតិបត្តិការ យោធារបស់ខ្លួនបន្ថែមទៀតតាមបីឆ្លៀនពៀនអ៊ុយក្រែនឲ្យដល់ទីបញ្ចប់បាទណ៎ឲ្យដល់ទីបញ្ចប់អញ្ចឹងតេតតងតំណឹងបាទការសម្លាប់ឌឺដងផ្លាយផ្កាក៏ឃើញថាកំពុងតែណ៎ក៏ក្រៅ នៅទឹកដីនៃប្រទេសអ៊ុយក្រែនបាទនៃទឹកដីអ៊ុយក្រែនអញ្ចឹងបងប្អូនទាំងអស់គ្នាតាកតតឹងបាទព័រមៀននេះឃើញថាមានការកោលទោសបាទនៅជំវិញពិភពលោកដូចគ្នាណាកោលទោសនៅជំវិញពិភពលោកដូចគ្នាអញ្ចឹងគ្មាននេះទេគ្រាន់ថាជួនពឲ្យសង្គ្រាមបាទ ចប់អាណត្តិតែប្រជាជនទេប្រិមត្តនេះគឺជាការបတ်បាទប្រជាជនស្លូតត្រង់បាទអាណត្តិតែប្រជាជនស្លូតត្រង់ទេបាទឃើញថាស្លាប់រង្គៀលតែម្ដងណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងតំណឹងព័រមៀននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់បាទតាមការគូ ហើយបើសិនជាលើកទៅលឺលួសត្រឹកខុសដោយប្រការណាមួយនោះក៏សំខាន់តែភិក្ខុជាចុងក្រោយមកសូមជម្រាបលា